ចាយអត់ដល់20ដុល្លារឯងមកដើរលេងនៅកពតវិលល្ងាចបាន5កន្លែងដើរលេងបែប low budget trip ចឹងណាត្រូវតែមកជាមួយ e-booking express ហើយហដងធ្លាប់តែលឺ e-booking មានតែពីសៀមរាបមកភ្នំពេញពីភ្នំពេញទៅសៀមរាបតែឥឡូវខាងគាត់ update មានជើងទៅកពតទៀតពីសៀមរាបទៅកពតក៏បានកំពង់ធំទៅកពតក៏បានឬក៏ភ្នំពេញទៅកពតក៏បានដែរកន្លែងជួលម៉ូតូដែលក្នុងមួយគ្រឿងមានតម្លៃ7ឡាចាក់សាំង2ឡាទៀតចឹងអស់ម្នាក់4.5កាក់មកកពតអីបើអត់បានមកញ៉ាំនំបញ្ចុកទឹកម្ហិចគេមិនថាយើងមកកពតចឹងកន្លែងទី1ដែលខ្ញុំបានមកនេះឈ្មោះថាអ៊ីវេដើមសង្កែនេះក៏លើកទី1ដែរដែលខ្ញុំបានញ៉ាំធ្លាប់តែលឺអ្នកខ្លះថាឆ្ងាញ់អ្នកខ្លះថាឆ្អាបចឹងមកសាក់ខ្លួនឯងឆ្ងាញ់របស់គេមែនតាហើយតម្លៃសមរម្យទៀតក្នុងមួយចានហ្នឹងតម្លៃតែ5000ទេទឹកអំពៅ3000ទៀតនំកងមកប្រអប់5000ទៀតចឹងសរុបអស់ម្នាក់2.20កាក់ហើយឥឡូវបន្តដំណើរទៅគោលដៅទី2ម្ដងតែអត់ទាន់ប្រាប់ថាទៅណាណាដែលចម្ងាយប្រហែលជាកន្លះម៉ោងពីក្រុងតែទេសភាពតាមផ្លូវទៅនេះគឺស្អាតមែនតើហ្មងឥឡូវមកដល់កន្លែងទី2ហើយដែលមានឈ្មោះថា Le Plantation ឬក៏ហៅកាត់ថាចកាមរិចទីតាំងហាងកាហ្វេនេះនៅជើងភ្នំចឹងហើយទាំងទេសភាពទាំងខ្យល់អាកាសល្អមែនតើហ្មងចឹងកន្លែងទី2នេះខ្ញុំបានចំណាយអស់2.5កាក់នៅលើដងនេះឯងចូលមកដល់ទីតាំងទី3យើងម្ដងគឺជិះដើរលេងជុំវិញក្រុងកពតដោយសារតែឥឡូវនេះយើងចូលដល់ខែកដកហើយចឹងខ្យល់អាកាសគឺពិតជាល្អមែនតើហ្មងជិះដើរលេងកាត់ទាំងស្ពានថ្មីស្ពានចាស់អត់ឲ្យម្លងទេឥឡូវបានមកដល់ទីតាំងទី4នៃណាគេអត់ល្បី Burger Bar អ្នកខ្លះសុខចិត្តចំណាយពេលជិះពីភ្នំពេញមកកពតដើម្បីទៅញ៉ាំ burger នេះហើយគេមិនល្បីតែឈ្មោះទេដោយសាររសជាតិគេឆ្ងាញ់ហ្នឹងហើយបានគេល្បីចឹងសម្រាប់ burger ដែលខ្ញុំបានហៅនេះចំណាយអស់6.5កាក់ញ៉ាំ burger ហើយដូចខ្វះអីម្យ៉ាងគឺខ្វះ dessert ហ្នឹងឯងចឹងឥឡូវយើងបន្តដំណើរទៅញ៉ាំ dessert ដែលមានឈ្មោះថាកំពត Pie and Ice Cream Palace ទីតាំងគឺនៅជិតគ្នានឹងកន្លែងនេះគេល្បី tiramisu ណាអញ្ចឹងខ្ញុំបានចំណាយអស់2.75កាក់នៅលើ tiramisu នឹងឯងប្រាប់ថាខាងគាត់នឹងបើកដំណើរការសាខានៅកពតថ្ងៃទី15វិច្ឆិកាហ្នឹងហើយតែបើអ្នកទាំងអស់គ្នាបានទិញសំបុត្រមុនថ្ងៃបើកដំណើរការបាន discount 50%ហើយចង់ទៅថ្ងៃណាក៏បានដែរបើសិនជាទិញចាប់ពី2កៅអីឡើងនឹងមានឱកាសបង្វិលកងយករង្វាន់ផ្សេងទៀតទីតាំងហៅតែស្រួលហោទៀតហើយនៅចិនវងមូតរ៉េននឹងឯងនៅជាប់ ABA តកមកដើរលេងនៅកពតមានតែប៉ុណ្្នឹងអញ្ចឹងបើចង់ជិះឡានស្អាតតម្លៃសមរម្យកុំភ្លេច book តាម e-booking express ណា។